បាទសួស្តីបងប្អូននេះបាទគឺជាសកម្មភាពនៃការថ្លឹងទម្ងន់បាទនៅក្នុងកម្មវិធី Boost Strong King of the Ring គុនខ្មែរដែលយើងត្រូវបាទត្រៀមប្រកួតនៅថ្ងៃបាទទី14ម៉ោង7យប់នៅកោះពេជ្របាទដែលជាការប្រកួតព្រឹត្តិការណ៍ដ៏អស្ចារ្យបាទសម្រាប់កីឡាករគុនខ្មែរយើងបាទមានធឿនធីរ៉ាបាទមានមឿនមិគាបាទមានធីអាគូបាទមានសានគុនខ្មែរបាទមានតាក់ដីគុនខ្មែរហើយក៏មានបាទសោមវិឆ័យផងដែរបាទសម្រាប់ការប្រកួតគឺយើងមានរហូតដល់6គូឯណោះបាទនេះបាទធីអាគូបាទលេងមុខបាទទុកជាតិនៃប្រជាជាតិអាចកម្ពុជាយើងបងប្អូនអើយបាទសៀមម្នាក់មួយបាទអូយបាទធីអាគូបាទសិល្បៈនៃការតុបតែងខ្លួនបាទតាក់ទាញមែនតើបាទហើយគាត់ថាគាត់ស្រឡាញ់គុណខ្មែររបស់យើងខ្លាំងគាត់ស្រឡាញ់ប្រជាជនកម្ពុជាយើងខ្លាំងគាត់ស្រឡាញ់ប្រទេសកម្ពុជាយើងបាទដូច្នេះហើយទើបគាត់បាទយកទង់ជាតិនៃប្រជាជាតិកម្ពុជាយើងបាទគូលើមុខរបស់គាត់តែម្ដងសម្រាប់កម្មវិធីថ្លឹងទម្ងន់នៅថ្ងៃនេះបងប្អូនបាទថ្ងៃទី3ថ្ងៃទី13បាទខែមីនាហើយយើងត្រៀមប្រកួតនៅថ្ងៃទី14បាទស្អែកនេះបាទម៉ោង7យប់បាទនៅទីក្រុងកោះពេជ្រដែលយើងមានការផ្សាយផ្ទាល់បាទលើកញ្ចក់ទូរទស្សន៍ Town Fuji TV បាទក៏ដូចជា Facebook Page ផងដែរបាទនេះគឺជាសកម្មភាពខ្លះខ្លះនៃការថ្លឹងទម្ងន់បាទសម្រាប់កីឡាករគុណខ្មែរយើងគ្រប់រូបបាទទាំង6គូបងប្អូនបាទគឺដូចដែលខ្ញុំបានជម្រាបជូនមុនហ្នឹងអញ្ចឹងយើងមានធឿនធីរ៉ាមានធីអាគូបាទក៏ដូចជាមានមឿនមិគាមានភក្តីគុណខ្មែរសានគុណខ្មែរបាទហើយនឹងមានសោវិឆ័យផងដែរបាទសម្រាប់ការប្រកួតនៅថ្ងៃទី14បាទខែមិថុនាសកម្មភាពផ្លឹងទម្ងន់មានបងប្អូនយើងអ្នកសារព័ត៌មានចូលរួមបាទច្រើនមែនទែនបាទសម្រាប់ការផ្ដិតយករូបភាពដើម្បីផ្សព្វផ្សាយដល់វិស័យកីឡាប្រដាល់គុណខ្មែររបស់យើងបាទនេះហើយបាទគឺជាបាទកីឡាករដែលត្រូវប្រកួតបាទយើងមានការនេះ4គូនេះមានធឿនធីរ៉ាបាទត្រូវប៉ះជាមួយនឹង Alexander បាទកីឡាកររុស្ស៊ីហើយមឿនមិគាបាទត្រូវប៉ះជាមួយនឹងកេនតាកីឡាករមកពីប្រទេសជប៉ុនបាទអញ្ចឹងពីគូនេះគឺដណ្ដើមខ្សែក្រវ៉ាត់បាទលក្ខណៈអំបោះឆៅបាទដណ្ដើមខ្សែក្រវ៉ាត់លក្ខណៈអំបោះឆៅក្រៅពីហ្នឹងគឺយើងមានការប្រកួតកងជើងម្រាមផងដែរបាទអូយបាទពេញលេងហើយបងប្អូនពេញលេងមែនទែនបាទសម្រាប់ការប្រកួតនេះហើយកុំភ្លេច like follow និយាយ subscribe channel របស់ខ្ញុំអ្នកមួយផងដែរជួយ share អ្នកមួយផងណាបាទអរគុណណាស់សម្រាប់ការគាំទ្រការ comment ហើយការ subscribe channel YouTube របស់ខ្ញុំបាទ MC Martin នេះនេះជាបាទសានគុណខ្មែរបាទសម្រាប់បាទថ្លឹងទម្ងន់បាទហើយយើងមាននេះដៃគូបាទសានគុណខ្មែរអូយបាទចែកLet's go.
ចំបាទអឺអសែងបងប្អូនយើងជួយឲ្យបានបងម៉ូតនេះគឺតែស្រីតែស្រីតែស្រីនេះគេឃើញអូមិនក៏បាយភ្នែកទេបងបាទបងកម្ពុជាយើងនៅចំកត្រារបស់គាត់Yes, I know a little bit. He's from Chinese and he studies kickboxing. គាត់ដឹងបន្តិចតួចដែរពីភាដៃគូរបស់គាត់គាត់គឺជាមកពីប្រទេសចិនហើយគាត់ធ្វើខាងគាត់ក៏ល្អដែរហើយអរិយចាប់អរំគាត់បានតែងខ្លួនគូមកគូមកជាទូជាតិខ្មែរហើយគាត់ចាប់អរំWhy you have the thing that you make up like the flag on the face? I want to express my love to Cambodia, to everyone to see. គាត់ចង់បញ្ជាក់កាន់តែច្បាស់ថាគាត់ពិតជាស្រឡាញ់ប្រជាជនកម្ពុជាប្រទេសកម្ពុជាខ្លាំងណាស់លើកទីប្រមាណតែគាត់ចូលសង្កេតតាមគៀបបានឡើងទៅវិញ How many times that you have fighting in Cambodia after you got the Khmer citizen? I think around only 3. Bye-bye though.I was injured, you know, I broke my feet last time. Because I got Cambodia, got chung chung, but... My last fight before I got married, I... Kawai Bokhon, I chung khoi, muốn được gọi được bài. How is your injury? My injury 100%. Rabu Bokhon, you chia 100%, right? Rumpang man, 100%.How many percent you have expect to go? 100. What are you doing? Do you have any fighting after this?
I fight in MMA on 11th to 20th of July, represent Cambodia. I'm training the best fighters.